នៅចំពោះភីហ៊ុនទាំងអស់នេះមានអ្នកណាចង់ចូលរួមដំណើរការនេះទេបើមានឆ្លើយមកបើនិយាយអញ្ចឹងនៅជាងដានគ្រួសារចាល់ចេញលុយ500លានដើម្បីជួយដល់អគ្គនាយកាស៊ូគ្រួសារពេញចេញ500លានគ្រួសារលីចេញ500លានខ្ញុំគ្រួសារឈិនក៏យល់ព្រមដែរខ្ញុំក៏យល់ព្រមដែរខ្ញុំព្រមខ្ញុំព្រមខ្ញុំព្រមព្រមដែរឃើញហើយនៅជាសមត្ថភាពរបស់ស៊ូឈិនអ៊ីខ្ញុំថ្ងៃនេះខ្ញុំអាចដឹកនាំនៅជាងណានសង្កត់នាងសង្កត់លុយហើយឲ្យទាំងអស់គ្នាព្រមនឹងខ្ញុំយ៉ាងម៉េចដែរសូមអបអរនាងស៊ូមនុស្សអត់បានការហើយឃើញហើយនៅតើនាងស៊ូប្រកាសប៉ុណ្ណាបើនាងស៊ូចេញមុខបែបនេះខ្ញុំសមាចិត្តជ្រុំជ្រែងគេជាសត្រូវនាងក៏ដូចជាសត្រូវខ្ញុំដែរខ្ញុំនឹងចេញមុខពីនេះគេនាងស៊ូមិនចាំបាច់ខ្លាចទេខ្ញុំក៏ដូចគ្នាដែរគាំទ្រដាក់ទោសលឺអ្នកណាដែលប្រមាថនាងស៊ូហើយឆាប់សុំទោសនាងស៊ូព្រៀងទៅលឺជង្គង់សុំទោសជង្គង់តើលឺជង្គង់សូជិនអ៊ីនេះក៏ធ្លាប់ជាប្រពន្ធរបស់គូហ្វាងដែរធ្វើអញ្ចឹងពិបាកមើលខ្លាំងណាស់ជាប្តីប្រពន្ធតែគេបំផ្លាញគេឈ្មោះខ្ញុំគ្រប់កន្លែងគេអូសទាញខ្ញុំបំផ្លាញក្រុមហ៊ុនខ្ញុំបើគុំតែមានម្នាក់ទៀតជួយខ្ញុំមនុស្សចិត្តណាជាមួយខ្ញុំជ្រុំជ្រែងជួយខ្ញុំគេប្រកាសជាតាមបំផ្លាញខ្ញុំងើបមុខមករួចទេមានគូហ្វាងខ្ញុំនឹងអ្នកណាហ៊ានដាក់គំនាមសំអាងលើអ្នកសូជិនអ៊ីគឺគ្មានប្រយោជន៍ដូចទេទោះជាមានអ្នកនៅទីនេះជួយគ្រប់គ្រងក៏ដោយខ្ញុំប្រាប់ចុះប្រមាណថ្ងៃមុនសហព័ន្ធទាំង9បានទាំងផ្លូវក្រុមហ៊ុនត្រកូលស៊ូនេះហើយគម្រោងរបស់នេះពីមុនចាត់ទុកថាបានកាត់ទេគូហ្វាងអញមិនដឹងទេថាអញមានអត្តពលពីណាអ្នកនាងឬមួយក៏លីងឈិនលោកក៏ស្មានថាលឹមឈិនពេលនេះគឺជាដៃគូខាងឆ្វេងខាងស្ដាប់របស់លោកជាសហការីដ៏ល្អធ្វើទាំង9ភាគហ៊ុននេះគឺគេនេះលាចេញពីដំណែងហើយរឿងដល់ដំណាក់កាលនេះហើយលោកចៅចេការល្អមិនបាច់បន្តកិច្ចសន្យាអីទេនាងចង់បានឯកសារជាក់លាក់មែនទេបានបើអញ្ចឹងខ្ញុំឲ្យនាងទៅពេលនេះចុះក្នុងរយៈពេល3នាទីយកឯកសារចូលរួមក្នុងកម្មវិធីជប់លៀងហើយត្រូវលោកភិហ៊ុនដែលមានជាមួយគ្រូសាស្ត្រចូលផងនេះឯងយល់ថាជាដំណាប្រហែលជាមិនមែនអាកាសនយុលោកឡើងកាន់ដំណែងថ្មីទេមែនទេអាមនុស្សអត់បានការឯងនេះចេះតែធ្វើពុតនិយាយលោករឹកក៏អ៊ីងជុងជឺប៉ុន្តែលោកអ៊ីងជុងជឺខ្លះមកពីព្រំដែនទេទីកន្លែងខ្ពស់ខ្ពស់ឯងនិយាយថា3នាទីមកដល់ឯងមិនដឹងទេថាឯងគិតស្អីគិតថាឯងជាអ៊ីងជុងជឺហ៎ពិតជាគួរចង់សើចណាស់លោកឈៀនលោកមានកូនប្រសាថ្មីខ្ញុំគិតថាលោកសំណាងពេកហើយលេងជាមួយដណ្ណាមិនលេងលេងជាមួយមេឃមេឃក៏មិនណែនាំផងទៅមើលហើយមិនដឹងអីសោះមើលទៅគ្រូសាជាតិឯងចង់ដឹកនាំនៅជាងណាណែពិតជាប្រនិប្រដាស់មើលទៅគ្រូសាជាតិឯងចង់ដឹកនាំនៅជាងណាណែពិតជាប្រនិប្រដាស់មែនមិនក៏មិនឆាប់នាំគេចេញទៅប៉ុណ្ណឹងបាក់មុខមកគ្រប់គ្រាន់ទៀតគូហ្វាងអត់សំវរបងបានទេឆាប់អស់លោកទេចាអត់ជឿបងទៅបើគេជឿបងចាត់ទុកថាសំណាងធំហើយខ្ញុំទុកឱកាសលោកមួយប្រញាប់សុំទោសទៅនាងបែរជាប្រញាប់ឲ្យខ្ញុំសុំទោសអន់ក្បាលនៅទីនេះមែនទេខ្ញុំនិយាយហើយគូហ្វាងខ្ញុំជាមនុស្សលំដាប់នេះអាចដាក់ទោសគេបានគ្រប់គ្នាពេលនេះនាងចង់ឲ្យខ្ញុំអន់ក្បាលសុំទោសនាងនៅទីនេះហ៎រូបនាងមិនស័ក្តិសមឡើយបានក្នុងនាមខ្ញុំជាអ្នកដឹកនាំនៅជាងណានពេលនេះខ្ញុំចេញមកជាដាប់ពីដៃគូហ្វាងនិងគ្រួសារឈិន
អ្នកនាងស៊ូអ្នកនាងមិនត្រូវលើកលែងគេទេកាន់តែខ្លាំងជាងគេគឺគ្រោះសាឈានគេអាក្រក់ណាស់ធ្លាប់ប្រមាថអ្នកនាងទៅតែបដិកេតដឹងដែរអ្នកនាងក៏លើកលែងឲ្យសោះអ្នកនាងមិនហើយមិនខុសទេឈានជូយ៉ាបើសិនជាពេលនេះឯងផ្ដិតតំណែងតំណងជាមួយនឹងគូហ្វាងនេះពេលនេះយើងអាចលើកលែងទៅឲ្យឯងទៅថាបានយកសុខចិត្តផ្ដិតតំណែងតំណងជាមួយគូហ្វាងហេតុអីបែរជាធ្វើបែបនេះខ្ញុំមិនដកថយជាមួយនឹងគូហ្វាងទេជូយ៉ាឯងឈួតហើយបានតាខ្ញុំនឹងបំពេញបំណងនៅសហគ្រាសស៊ូយើងនាំគ្នាបដិញលោកចេញហើយផ្ដិតតំណែងតំណងជាមួយសហគ្រាសឈានទាំងអស់បណ្ដេញគេចេញពីចាំងណានទៅបានចាំមើលទៅចប់ហើយក្រសាឈានធ្វើចំនួនរាប់ឆ្នាំមកហើយពេលនេះខាត់បងធំហើយអ្នកនាងស៊ូអ្នកនាងជាមនុស្សធំមានចិត្តល្អជួយចាគេនៅគ្មាននិយាយស្ដីមិនយកជាការទេទូលចាំងណាខ្ញុំជាអ្នកដឹកនាំនៅចាំងណានទី1គឺចាត់ការក្រសាឈានទៅបានខ្ញុំប្រាប់នាងទៅចុះតំណាងទី1នៅជើងណាននាងមិនស័កសមទេលោកប្រហែលមិនមែនចាំអគ្គនាយកលោកក្នុងក្តីសម័យរបស់លោកទេពេលណាបានភ្ញាក់ទៅលោកហ៊ានប្រឆាំងជាមួយយើងផងឯងលោកសុំតែស្លាប់ទេអគ្គនាយកសហព័ន្ធទាំង9ជួយមកដល់ហើយលោកមកដល់ហើយអាមនុស្សអត់បានការចាំមើលឯងមានរឹកពីស្អីទៀតនិយាយអីហ្នឹងអគ្គនាយកលោកច្បាស់ជារូបអ្នកនាងស៊ីហើយអគ្គនាយកមកជាមួយហ្នឹងយកគម្រោងដែលសហការជាមួយអគ្គនាយកស៊ូគឺជាភារហ៊ុនរបស់យើងរួមគ្នាអ្នកនាងគ្រាន់តែចាត់មនុស្សមកបានហើយចាំបាច់អីមកខ្លួនឯងធ្វើអីអគ្គនាយកលោកពិតជាគួរសំពេចហើយសម្រាប់ខ្ញុំអ្នកនាងស៊ូអគ្គនាយកមកមកដល់ហើយចាប់ពីពេលនេះតទៅនៅជាងណានគឺត្រូវតែគ្រប់ស៊ូឆឹងទៅជាមិនខាននោះទេអើសំណាងហើយអំបញ្ញមិនខ្ញុំរឺអ្នកនាងស៊ូបើមិនចឹងទីលទ្ធផលវិបាកគិតហើយលោកបងឈិនចាប់ពីថ្ងៃនេះតទៅអ្នករបីឈ្មោះទាំង4នៅជាងណាននោះគឺគ្មានឈ្មោះគ្រូសាឈាននោះទេគំលៀតឯងខុននឹងយើងឆ្ងាយណាស់ខ្ញុំអាចឲ្យនាយកលោកមកទីនេះដោយផ្ទាល់ហើយយកឯកសារឲ្យខ្ញុំអ្នកនាងឈៀននេះជាកែវព្រះរបស់ខ្ញុំអ្នកនាងមើលចុះប្រុសរបស់នាងខុសពីខ្ញុំឆ្ងាយណាស់នាងបានប្រើមើលច្បាស់ទេខាងក្នុងកិច្ចសន្យាគេសរសេរថាម៉េចនៅក្នុងនោះមានអីក្រៅពីភិក្ខុហ៊ុនគឺ1000លានចាំបាច់អីត្រូវមើលហូត1000លានខួរក្បាលនេះមានបញ្ហាហើយទ្វីបទាំង9លោកកិច្ចកងត្រាជាមួយក្រុមហ៊ុនស៊ូហើយកូហ្វាងជាអនតើបងចុះមកបងចុះមកកបឲ្យមានរឿងធំនោះគឺសុំទោសទាំងអស់គ្នាខ្ញុំនឹងឲ្យគេចុះសុំបងទាំងអស់គ្នាខ្ញុំនាំទៅដល់កូហ្វាងជឿពេលហើយមិនមែនណាក៏ចេះទៅសុំទោសបានដែរនោះទេពេលនេះឯងទាំងពីរនាក់ជន់ជើងអ៊ីងជុងជឺហើយថ្ងៃនេះឯងត្រូវតែស្លាប់ហ
អគ្គនាយកលួចឆាប់ចាត់ការគេទៅដើម្បីសម្លាប់គេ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 នាយកលួចធ្វើនេះបានន័យថាម៉េចនេះមិនចេះអានទេចាប់ពីថ្ងៃទៅសហគតធៀបទាំង9គ្មានតំណែងតំណងជាមួយនាងទៀតទេខ្ញុំប្រមាននាងថ្ងៃក្រោយកំយកឈ្មោះក្រុមហ៊ុនខ្ញុំទៅគម្រាមគេឯងទៀតមិនចឹង